ប្រវត្តិសង្ខេបក្លឹប FC Bayern Munich បើយើងនិយាយអំពីវិស័យបាល់ទាត់នៅក្នុងក្របខ័ណ្ឌ Bundesliga របស់ប្រទេសអាល្លឺម៉ង់វិញលោកអ្នកប្រកាសជាដឹងច្បាស់ហើយថាក្រុមដែលខ្លាំងជាងគេពីមុនមកហើយនិងបច្ចុប្បន្ននេះគឺក្រុម Bayern Munich ប៉ុន្តែមុននឹងក្លឹបទទួលបានជោគជ័យដូចថ្ងៃនេះយើងប្រហែលជាមិនទាន់ដឹងច្បាស់ទេថាតើការកកើតដំបូងមានលក្ខណៈបែបម៉េចហើយក្លឹបជួបប្រទះនៅឧបសគ្គអ្វីខ្លះទម្រាំនឹងគេអាចជោគជ័យបានដូចសពថ្ងៃនេះនៅក្នុងថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកអំពីប្រវត្តិសង្ខេបរបស់ក្លឹប Bayern Munich ដោយផ្អែកទៅលើព័ត៌មានដកស្រង់ចេញពីគេហទំព័រ fcbayern.com ដូចនេះសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាក្លឹប Bayern Munich បង្កើតឡើងដោយស្ថាបនិកម្នាក់ឈ្មោះ Frank John លោក John គាត់គឺជាជាងថតរូបហើយគាត់មកអំពីទីក្រុង Berlin នៅក្នុងប្រទេសអាល្លឺម៉ង់នៅថ្ងៃទី27ខែកុម្ភៈឆ្នាំ1900លោកចនបានប្រមែប្រមូលសមាជិកដតីផ្សេងទៀតរួមមាន17រូបឲ្យមករួមគ្នាដើម្បីបង្កើតក្លឹប Bayern Munich ឲ្យកើតឡើងដែលកិច្ចប្រជុំនេះធ្វើឡើងនៅក្នុងភោជនីយដ្ឋានមួយដែលមានឈ្មោះថា Gisela នៅក្នុងទីក្រុង Munich Bayern គឺជាក្រុមមួយដ៏ខ្លាំងបន្ទាប់ពីការបង្កើតក្រុមមិនទាន់បានប៉ុន្មានខែស្រួលបួលផងគេបានចូលរួមនៅក្នុងការប្រកួតនៅក្នុងតំបន់ហើយគេបានយកឈ្នះទៅលើដៃគូប្រកួតរបស់គេដែលមានឈ្មោះ FC Nordsturm ដែលលទ្ធផល 15-0 ហើយនៅក្នុងឆ្នាំដំបូងនឹងដដែលគេបានឡើងដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នៅក្នុងក្របខ័ណ្ឌពានរង្វាន់ South German Championship ចូលមកដល់ថ្ងៃទី1ខែមករាឆ្នាំ1906ក្លឹប Bayern Munich មានបញ្ហាផ្នែកហិរញ្ញវត្ថុមួយចំនួនដែលពួកគេត្រូវការរៀបចំទីលានបាល់ទាត់របស់ពួកគេឡើងវិញដូច្នេះពួកគេបានសម្រេចចិត្តក្នុងការចូលរួមកម្លាំងជាមួយនឹងក្លឹបកីឡាមួយដែលឈ្មោះថា Munchner Sport Club ដែលមានអក្សរកាត់ MSC ប៉ុន្តែទោះបីជាគេចូលរួមជាមួយនឹងក្រុមនេះក៏ដោយក៏ពួកគេនៅតែរក្សាឯករាជ្យភាពក្នុងនាមជាក្រុមរបស់ខ្លួនឯងដដែលប៉ុន្តែនៅពេលនោះក្លឹប Bayern តម្រូវឲ្យផ្លាស់ប្ដូរពណ៌សម្លៀកបំពាក់ឲ្យដូចទៅនឹងក្លឹប Munchner គឺប្រើប្រាស់ខោពណ៌ក្រហមហើយនឹងអាវពណ៌សហើយយើងក៏សង្កេតឃើញដែរថាចាប់តាំងពីពេលនោះរហូតមកដល់បច្ចុប្បន្ន Bayern នៅតែប្រើប្រាស់ពណ៌នេះដដែលចូលមកដល់ឆ្នាំ1910-1911មានលីកនៅក្នុងតំបន់បាវ៉ារៀនមួយបានបង្កើតឡើងហើយលីកនោះឈ្មោះថា Kreisliga Bayern បានចូលរួមក្នុងការប្រកួតជាមួយនឹងលីកដែលទើបតែបង្កើតថ្មីថ្មោងនេះហើយអ្វីដែលកាន់តែពិសេសនោះគឺថា Bayern ចូលលេងជាលើកដំបូងភ្លាមគឺឈ្នះពានភ្លាមតែម្ដងហើយ Bayern នៅតែបន្តឈ្នះពានរង្វាន់បន្ថែមទៀតនៅក្នុងឆ្នាំ1926ដែលគេឈ្នះពានរង្វាន់ South German Championship និងបន្តមកទៀតគេបានឈ្នះពានរង្វាន់ថ្នាក់ជាតិជាលើកដំបូងរបស់ខ្លួននៅក្នុងឆ្នាំ1932ចាប់ពីឆ្នាំ1933ដល់ឆ្នាំ1965ពេលវេលានេះគេបានចាត់ទុកថាជាពេលវេលាដ៏លំបាកបំផុតសម្រាប់ក្លឹប Bayern Munich ហើយក៏ជាពេលវេលាដែលត្រូវរៀបចំនិងស្ដារឲ្យក្លឹបមានភាពល្អប្រសើរឡើងវិញផងដែរបញ្ហាដែលក្លឹបជួបប្រទះនៅពេលនោះគឺថាប្រវត្តិនៃការកកើតរបស់ក្លឹបមួយនេះគឺមានប្រភពចេញមកអំពីជនជាតិជូវីសស្ថិតនៅក្រោមរបបផ្ដាច់ការរបស់អាដុលអ៊ីតលីក្លឹប Bayern Munich ទទួលរងនឹងការធ្វើទុកបុកម្នេញជាច្រើនដោយសារតែឥទ្ធិពលរបស់អ៊ីតលីចំនួនអ្នកគាំទ្រក្លឹប Bayern ត្រូវបានកាត់បន្ថយហើយចំនួនអ្នកដែលចូលមើលការប្រកួតរបស់ក្រុម Bayern ក៏កាត់បន្ថយផងដែររយៈពេល12ឆ្នាំក្រោមរបបផ្ដាច់ការរបស់អាដុលអ៊ីតលីក្លឹប Bayern Munich ធ្លាក់ទៅដល់កម្រិតបាតតារាងដែលស្ថិតនៅចំណាត់ថ្នាក់លេខរៀងទី81នៅក្នុងប្រទេសអាល្លឺម៉ង់ចូលមកដល់ខែកក្កដាឆ្នាំ1944ក្លឹប Bayern Munich ទទួលរងនឹងការបំផ្លិចបំផ្លាញដោយសារតែការទម្លាក់គ្រាប់បែករបស់កងទ័ពសម្ព័ន្ធមិត្តហើយកំឡុងពេលសង្គ្រាមនោះផងដែរក្លឹបបានរាយការណ៍ថាសមាជិករបស់ខ្លួនចំនួន56នាក់ត្រូវបានស្លាប់នៅក្នុងសមរភូមិហើយក្នុងចំណោមនោះក៏មានកីឡាករអន្តរជាតិ2រូបផងដែរគឺកីឡាករ Joseph Beckmeyer ហើយនិងកីឡាករ Frank Krum ហើយនឹងមានសមាជិកដទៃផ្សេងជាច្រើនទៀតបានប្រកាសបាត់ខ្លួនបន្ថែមពីនេះក៏មានសមាជិក7រូបផងដែរត្រូវបានប្រហារជីវិតដោយពួកណាស៊ីអាល្លឺម៉ង់ដោយស្ថិតនៅក្រោមហេតុផលឬអង្គពុជសាសនយោបាយហើយនិងហេតុផលសាសនារដូវកាលដ៏លំបាកនេះបានបញ្ចប់នៅត្រឹមឆ្នាំ1965ហើយចាប់ពីឆ្នាំ1966ដល់ឆ្នាំ1979ក្លឹប Bayern Munich បានចាត់ទុកពេលវេលានេះគឺជាពេលវេលាមាសរបស់ក្រុមដែលក្លឹបបានចាប់ផ្ដើមមានភាពរីកចម្រើនឡើងវិញហើយនៅពេលនោះវត្តមានរបស់ខ្សែប្រយុទ្ធវ័យក្មេងដល់ល្បីគឺឈ្មោះ Gerd Müller ក៏បានចាប់ផ្ដើមចូលរួមជាមួយនឹង Bayern ផងដែរនៅថ្ងៃទី28មិថុនាឆ្នាំ1972ក្លឹប Bayern Munich បានយកឈ្នះទៅលើក្រុម Skull ដែលលទ្ធផល 5-1 ដែលជួយពួកគេឈ្នះពានរង្វាន់លីកជាលើកទី3
hay nơi trong chạm nút phong đáy club rock ban chấm nổ tráo để mình thọp niềm vui mới mốc từ tổ ban hốt đòn muối chất tì liên đích mạc để xem năng cỏ mán chia chiên chất sập mơn đồ là hay nơi trong đời ca nút phong đáy sai project bài yuan kể là co gớt mua lỡ ban toát bình châu ti rồi hốt đòn sai sập crop để mình nghe năng miên kể là co na ai năng bóng bay cầm nọt tranh bàn lời một đó cho năm 1973 đến 1974 club Bayern Munich ban champion won UEFA Champions League chỉ lực đồng bóng bọc luôn để lên tour nâng cầm Atletico Madrid nơi không vẹt đại trọt chỉ nhà mũi đong mình toàn ở chết nơi không cho năm bẩn top nâng cho năm bẩn top mũi tiết rồi hồ đó cho năm 1974 Bayern nơi ta bẩn to cướp krong đồng này chỉ một cha chính anh 100 triệu euro đi đó đây hai bây giờ còn lấy một mơ sớm mặt tập hợp đại club Bayern Munich sớm rạch ban tăng vì thằng ấy bóng cá rồi hôm nào bắt chấp bắn miền giang tràn đôi chỉ club Bayern Munich cho nên pin đồng won German Championship chấm nuôn 30 mũi đó pin đồng won DFB German Cup chấm nuôn mà thấy đó pin đồng won German Super Cup đọc đó pin đồng won League Cup là mũi đó pin đồng won UEFA Champions League chấm nuôn là mũi đó pin rung won UEFA Cup chấm nuôn mũi đó này không chỉ năm 1994 hay là pin rung won UEFA Cup Winner Cup mũi đó tiệt phong đáy này không chỉ năm 1994 bản thân pin tiệt club có thọt chen nhà pin rung won Intercontinental Cup pi đó pin rung won FIFA Club World Cup pi đó hay là pin rung won trong cõi kế nó cứ pin rung won UEFA Super Cup đại club mũi này thọt chen nhà chấm nuôn pi đó phong đáy xong một cuốn sản phẩm cá tiết sản á hay lúc này có ai follow page sport talk này không bật đăng xong cùng facebook bán thông đấy để còn để chọn nhận lời link để miễn đại chú này không description khẳng cọp này xong một cuốn